ម៉ារីម៉ាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Aryong Pharma Cambodia កាលពីព្រឹកថ្ងៃទី4ខែមីនាឆ្នាំ2018មានបងប្អូនប្រជាពលរដ្ឋចំនួន77គ្រួសារបាននាំគ្នាមកដល់សាលាខេត្តកោះកុងដើម្បីស្នើសុំលោកជំទាវអភិបាលខេត្តកោះកុងជួយពន្យារការដោះស្រាយបញ្ហាដីធ្លីជូនពួកគាត់បើយោងតាមការលើកឡើងរបស់ប្រជាពលរដ្ឋបានដឹងថាពួកគាត់បានមានគ្នាចំនួន77គ្រួសារមកពីឃុំចំនួន3គឺឃុំព្រែកខ្សាច់ឃុំភ្នីមាសនិងឃុំកោះស្ដាច់ស្រុកគិរីសាគរដែលពួកគាត់ទាំងអស់គ្នាសុទ្ធតែជាប្រជាពលរដ្ឋរងគ្រោះដោយសារក្រុមហ៊ុនចិន New Yin រំលោភបំពានយកដីរបស់ពួកគាត់ហើយខាងអាជ្ញាធរបានធ្វើការសន្យាខ្ចោលថានឹងដោះស្រាយជាគោលនយោបាយជូនពួកគាត់តែរហូតមកដល់ពេលនេះមានរយៈពេលជិត10ឆ្នាំហើយតែលទ្ធផលពុំបានទទួលបានផ្លែផ្កាទេគឺបានតែសន្យាចោលប៉ុណ្ណោះបាទនេះហើយទើបពួកគាត់នាំគ្នាមកកាន់សាលាខេត្តកោះកុងដើម្បីសំណូមពរទៅដល់លោកជំទាវមិថុនាប៊ូថងអភិបាលនៃគណៈអាបាខេត្តមេត្តាជួយពន្យារការដោះស្រាយបញ្ហាដីធ្លីនេះជូនពួកគាត់ផងបាទជុំវិញព័ត៌មាននេះលោកសុកសុធីអភិបាលរងនៃគណៈអាបាខេត្តកកុងនិងជាអ្នកនាំពាក្យរបស់សាលាខេត្តបានឲ្យដឹងថាចំពោះសុខទុក្ខកង្វល់របស់ប្រជាពលរដ្ឋខាងអាជ្ញាធរបានខិតខំពន្យារការដោះស្រាយហើយតែដោយសារតែបងប្អូនមួយចំនួនបាទឬក៏អ្នកខ្លះស្ថិតក្នុងដីឧទ្យានជាតិដែលគ្រប់គ្រងដោយក្រសួងបរិស្ថានទើបខាងខេត្តយើងពុំមានលទ្ធភាពដោះស្រាយតែទោះជាយ៉ាងណាក្តីអាជ្ញាធរខេត្តក៏ធ្វើរបាយការណ៍ជូនទៅក្រសួងបរិស្ថានដើម្បីដោះស្រាយហើយតែខាងក្រសួងបរិស្ថានពុំបានឆ្លើយតបមកវិញនោះទេហេតុដូចនេះហើយសូមបងប្អូនទាំងអស់មេត្តាចាំបន្តិចសិនទៅបាទលោកសុកសុធីក៏បានឲ្យដឹងទៀតថាចំពោះបងប្អូនដែលមានលិខិតស្នាមទូស្គាល់ពីសំណាក់អាជ្ញាធរក្រោយឆ្នាំ1993ក៏មានបញ្ហាប្រឈមដែរដោយសារតែដីឧទ្យានជាតិត្រូវដាក់បញ្ចូលជាផ្លូវការដោយព្រះរាជក្រឹត្យនៅឆ្នាំ1993បាទលោកបានបន្តទៀតថាចំពោះដីនៅក្នុងខេត្តកោះកុងភាគច្រើនវាស្ថិតនៅក្នុងតំបន់គម្របព្រៃផ្សេងផ្សេងប្រមាណជា 70-80% ហើយដែលគ្រប់គ្រងដោយក្រសួងបរិស្ថានហេតុដូចនេះហើយបញ្ហាវិវាទដីធ្លីគឺត្រូវសម្រេចពីក្រសួងបរិស្ថានបាទអញ្ចឹងហើយនេះគឺបញ្ហាដែលប្រជាពលរដ្ឋគាត់៣ឃុំហ្នឹងគាត់ឡើងមកសុំលោកជំទាវឲ្យជួយពន្យារនៃការដោះស្រាយហើយឥឡូវនេះខាងអាបារងខេត្តគាត់បានមានប្រសាសន៍ឲ្យថាដីនៅទីនោះភាគច្រើន 70-80% គឺជាដីដុតគ្រប់គ្រងដោយក្រសួងបរិស្ថានអញ្ចឹងហើយដីរបស់ប្រជាពលរដ្ឋមួយចំនួននោះវាប៉ះពាល់នឹងដីគេហៅថាដីរក្សាទុកដូចជាតំបន់គម្របសត្វព្រៃហ្នឹងហើយអញ្ចឹងរឿងការដោះស្រាយនេះគាត់ឲ្យរងចាំបន្តិចសិនបងប្អូនប្រជាពលរដ្ឋកុំអន្តរសាពេកអេដូច10ឆ្នាំហើយមិនឲ្យរងចាំហ្មងលោកនៅណានិយាយបាទលោកអាបារងខេតអលោកនិយាយខ្ញុំនិយាយថាលោកនិយាយអត់ត្រូវបាទហ៊ាននិយាយថាអញ្ចឹងហ្មងគ្រាន់តែទូរស័ព្ទមករឿងទៅលោកបាសាយសំអល់បាទមន្ត្រីបរដ្ឋានបាទរដ្ឋមន្ត្រីបាទរដ្ឋមន្ត្រីក្រសួងបរដ្ឋានគាត់ប្រកាសជាឆ្លើយភ្លាមដើម្បីជួយដោះស្រាយឲ្យគាត់មិនទុករហូតដល់ថ្ងៃនេះទេប្រហែលជាមានបញ្ហាអ្វីនៅក្នុងដៃរបស់ខាងក្រោមថ្នាក់ក្រោមជាតិឬក៏ថ្នាក់ដឹកនាំបន្តខាងក្រោមនេះធ្វើឲ្យមិនដល់ដៃគាត់ទេបាទមិនដែលថាគាត់មានទុករហូតដល់ជាង10ឆ្នាំឯងឬក៏ជិត10ឆ្នាំនោះទេបាទអស់លោកគួរតែគិតឡើងវិញថាអ្វីដែលជាកង្វល់ចុះបើសិនជាគេរំខានអស់លោកមិនឲ្យទៅអភិវឌ្ឍកើតតើអស់លោកគិតមិននោះអ្វីដែលយើងត្រូវនិយាយបាទបាទអត់មាននិយាយថាកុំបខំពេកជាង10ឆ្នាំឥឡូវមិនបខំទុកប៉ុន្មានឆ្នាំទៀតលោកនិយាយមកដូចអត់ចេះអៀនខ្លួនហ្មងបាទក្នុងនាមជាអ្នកដឹកនាំតាំងក៏ប៉ិតមួយឆ្នាំមិនទាន់ដល់ផងត្រូវលើកឡើងភ្លាមដើម្បីកុំឲ្យរឿងហ្នឹងវែងឆ្ងាយអានោះវាទៅបាត់ហើយទៅរឿងតឡាការដូចគ្នាបើតឡាការមានកំណត់ចង់ដោះហ្នឹងដោះរួចបាត់ហើយបាទទាំងមេធាវីទាំងព្រះរាជអាជ្ញាត្រូវដោះរួចប៉ុន្តែគេមិនចង់ដោះគេទុកស៊ីលុយទៅនិយាយចឹងមកវាវែងបាទហើយរឿងវែងឆ្ងាយអត់មាននៅនិយាយដោះថាធំតិចបានប្រហែលឆ្នាំហើយអស់លោកបកប្រហែលឆ្នាំហើយបាទនិយាយត្រង់មកយើងត្រូវគិតថាសារបាននៃរឿងកើតពីការចង់បានអញ្ចឹងប្រជាជនណាចង់បានប្រជាជនណាដែលនៅទីនោះស្រាប់បាទយើងត្រូវអញ្ចឹងហើយកុំឃ្លានគេថាកុំឃ្លានចូលជ្រៀតនៅក្រុមឃ្លានរបស់ខ្លួនដាក់សំណើមកក្រសួងបាទប
បាទឋានហាងមានប្រជាពលរដ្ឋតែប្រហែល đó mình rút bàn đây đó rút bàn lui ấy là nè bàn đây tranh bàn lui ấy nè cả lại cả lon máu nó rướng cái tật đá đi bàn tay à quay để chẹt sợi chẳng vậy ta thưa quay để chẹt sợi rồi miên mình tây đây cà na môi đang cùi được không có tôm mà xin để chẹt mình bàn tranh mọc cái luôn thế hay có mình để có mình dây tham mình bàn đăng thà kê thưa ấy cái đăng mà tăng bị thạ không giờ cắt cái đăng thà bị chia polo không mà ngay nó thưa ấy cái đăng cho ba không biết là na môi được không sao mà chôm riêng ro ngay mà phay bôn máu ăn miên pê trên một kéo ba ăn lục cất đây mình đái và chôm thì na đã pan ca là hốt ăn miên pê trên một kéo mưa đây bị chia bờ rót tự co sáng ca ăn avi bọt ca ăn đam đam xoay đam chơi đam chơi đam co một can so paul stung sau nước ban ăn tật nước biển prai tinh ăn nè viên ngọc sau stung nước ăn thôi tầm miên chầm niên bẹ pon màu thưa cà số giáo đấy cơ chăng đây xem từ cái thơ tè bắt số giáo đây ở đằng thà là cái ở thơ tè đây chứ bằng cái số giáo đây khai cao cái màu thơ ấy lục xa bán chào luôn đó cô ăn đằng đại chứ dây ao thay thân ô hoa kia mà bà vậy dù dù tới chẳng lục đất chân ở rừng bờ chia bờ rót bay khum bà sực khâm tới lơ lục chấm tiêu à bạc hạt hồi ba năng hơi hay tam bá sa đã bao lục sọc sọc thi đi quạt để dây ai bị chia bộ rong chạm sân năng để việc đôi chia ở tê vì hồ pê thôi bộ bộ quạt rong chạm vì chết đọc cho nam hơi ở đọc so ba đây là quạt rong chạm đoàn cá tiên ba bên dây chân từ đá từ đá và hai chia lục đằng ngay ai và hai chia chỗ nạ cá thì prám ba bây giờ nát đấy ở đọc tranh phong nạ cá thì prám dọc áp bị cầm thì prám mà prá cá mà tới phù rong chạm tay tiệt đâu của chị chôn dùng bao man chăm tiết man chọc bà hay khi này từ rossi ba nó đã miết bèo rossi ba đấy lại kêu mà tiền giàu tiền thế cầm một chân nó chúc miền này đấy dương cầm dây thang bê lại cái bông abibot thì mình hoàn bà bỏ chẳng đó sẽ liêm liêm là câu nào chúng đánh đạp hai ca cho hay ta hay à lâu thơ ấy dây thong thong mà à lâu thơ ấy bà à quân lâu dương mình từ chia từ to lại à lâu đấy à lâu dễ bàn tay dương sập sai tam đá chỉ chuẩn bạp máu chỉ chuẩn ngô máu hay nâng top snow nữa với đây ở lô bàn dễ máu nó dương bò dài từ thả viên chân